សូមគោរពជំរាបសួរសម្ដេចទ្រង់អាដាមលោកជំទាវអស់លោកស្រីនាងកញ្ញានិងទស្សនិកជនទាំងអស់ជាទីមេត្រីត្រឡប់ជួបគ្នាសារជាថ្មីជាមួយនឹងកម្មវិធីព័ត៌មានប្រចាំសប្តាហ៍នៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាដែលថ្ងៃផងដែរខ្ញុំបាទនឹងនាំយកនៅបរិយាកម្មភាពសំខាន់ៗរបស់សម្ដេចជាអង្គម្ចាស់ថ្នាក់ដឹកនាំនិងព្រឹត្តិការណ៍សំខាន់ៗដែលតាក់ទងទៅនឹងពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាដែលរាយការណ៍ដោយខ្ញុំបាទសុគន្ធដាវិននាងខ្ញុំជាសានរ៉ូសានិងជម្រាបជូនលោកនាងលំអិតតាក់ទងទៅនឹងព័ត៌មានក្នុងសប្តាហ៍នេះដែលព័ត៌មានដំបូងនេះតាក់ទងទៅនឹងសម្ដេចព្រះអភិសិរិសុគន្ធាមហាសង្ឃរាជាធិបតីគតិឧទេសបណ្ឌិតប៊ូគ្រីយាងចូលរួមក្នុងព្រះពិធីត្រឹសសង្ក្រាន្តនៅក្នុងព្រះបរមរាជវាំងនៅថ្ងៃអាទិត្យទី15ខែមីនាឆ្នាំ2026សម្ដេចព្រះអភិសិរិសុគន្ធាមហាសង្ឃរាជាធិបតីគតិឧទេសបណ្ឌិតប៊ូគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះរាជគ្រូព្រះបាទនរោត្តមសីហមុនីជាព្រះសាកលវិទ្យាធិការនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជានិងជាព្រះប្រធានប៉ុស្តិ៍សុខភាពសម្ដេចព្រះរាជគ្រូប៊ូគ្រីព្រះករុណាព្រះមហាក្សត្រសីហមុនីយាងចូលរួមក្នុងព្រះរាជពិធីត្រឹសសង្ក្រាន្តនៅព្រះបរមរាជវាំងរាជធានីភ្នំពេញក្រោមព្រះអធិបតីភាពសម្ដេចស៊ីសវត្តពងនារីមុនីពងព្រះតំណាងដ៏ខ្ពង់ខ្ពស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះរាជពិធីត្រឹសសង្ក្រាន្តជាពិធីដ៏សំខាន់មួយដែលតែងតែប្រារព្ធធ្វើឡើងនៅព្រះទីនាំងទេវាវិនិច្ឆ័យជាកិច្ចជូនដំណើរឆ្នាំចាស់និងទទួលឆ្នាំថ្មីដែលត្រូវចូលមកដល់ព្រមទាំងបំបត្តិឧបទ្រពចង្រៃនៅក្នុងឆ្នាំចាស់យាងទេវតាឆ្នាំថ្មីចូលមកចម្រើនសិរីសួស្តីជ័យមង្គលមហាប្រសើរថ្វាយចំពោះព្រះមហាក្សត្រព្រះរាជបល្ល័ង្កនិងដល់ប្រជានុរាស្ត្រទូទាំងព្រះរាជាណាចក្រកម្ពុជាពិធីនេះមានគោលបំណងបណ្ដេញភាពឧបទ្រពនិងភាពអវិជ្ជមានចេញពីសង្គមដើម្បីឲ្យកើតមាននូវសេចក្តីសុខនិងភាពរីកចម្រើនជានិរន្តរ៍នេះគឺជាពិធីប្រពៃណីខ្មែរដ៏មានតម្លៃដែលបង្ហាញពីការរួមបញ្ចូលគ្នារវាងសាសនាវប្បធម៌និងប្រពៃណីជាតិក្នុងការបន្តរក្សាបេតិកភណ្ឌវប្បធម៌របស់ជាតិឲ្យបានគង់វង្សក្នុងព្រះរាជពិធីនេះព្រះរាជវត្តមានសម្ដេចព្រះមហាសង្ឃរាជប៊ូគ្រីសម្ដេចព្រះរាជាគណៈព្រះមេគុណព្រះមន្ត្រីសង្ឃយាងនិមន្តដើម្បីសូត្រធម្មភាននិងអធិដ្ឋានព្រះធម៌តាមប្រពៃណីព្រះពុទ្ធសាសនាដើម្បីសូមសេចក្តីសុខសេចក្តីចម្រើននិងការពារប្រទេសជាតិឲ្យជៀសផុតពីគ្រោះថ្នាក់នានាការយាងនិមន្តចូលរួមរបស់សម្ដេចព្រះមហាសង្ឃរាជសម្ដេចព្រះរាជាគណៈព្រះមេគុណព្រះមន្ត្រីសង្ឃក្នុងព្រះពិធីនេះបានបង្ហាញពីទូនាទីដ៏សំខាន់នៅក្នុងការថែរក្សាការលើកកម្ពស់ព្រះពុទ្ធសាសនានិងវប្បធម៌ជាតិនៅក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីបន្តគុណធម៌និងសីលធម៌នៅក្នុងសង្គមកម្ពុជាពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាចូលអនុសារណៈលើកិច្ចសហប្រតិបត្តិការអនុវត្តកម្មវិធីអប់រំបរិស្ថាននៅព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2026ពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាបានចុះហត្ថលេខាលើអនុសារណៈយោគយល់រវាងសមាគមអភិវឌ្ឍការសិក្សាអប់រំកម្ពុជាអាស៊ានវិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយនិងអង្គការមលុបបៃតងក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមងួនស្ដេចភក្តីទីប្រឹក្សាផ្ទាល់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជារដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាទទួលបន្ទុកពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាតំណាងដ៏ខ្ពង់ខ្ពស់របស់សម្ដេចព្រះមហាសង្ឃរាជប៊ូគ្រីព្រះសាកលវិទ្យាធិការនិងភាគីលោកសំសុផលសមាជិកក្រុមប្រឹក្សាភិបាលទទួលបន្ទុកកិច្ចសហប្រតិបត្តិការជាតិនិងអន្តរជាតិនៃសមាគមអភិវឌ្ឍការសិក្សាអប់រំកម្ពុជាអាស៊ានលោកឡំសុជាតិនាយកប្រតិបត្តិនៃវិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយនិងលោកវ៉ាមឿងទីប្រឹក្សាបច្ចេកទេសនៃអង្គការមលុបបៃតងស្ដីពីកិច្ចសហប្រតិបត្តិការអនុវត្តកម្មវិធីអប់រំបរិស្ថាននៃគម្រោងការកសាងសាមគ្គីភាពអាស៊ានតែមួយនិងនិរន្តរភាពជាដៃគូរវាងយុវជនអង្គការសង្គមស៊ីវិលនិងសមាជិករដ្ឋតាមរយៈការចុះអនុសារណៈនេះស្ថាប័នទាំង4មានគោលបំណងរួមគ្នាក្នុងការលើកកម្ពស់ការយល់ដឹងអំពីបរិស្ថាននិងការអភិវឌ្ឍប្រកបដោយចីរភាពតាមរយៈការបញ្ជ្រាបនូវចំណេះដឹងអំពីការអភិរក្សធនធានធម្មជាតិការគ្រប់គ្រងកាកសំណល់ការកាត់បន្ថយការបំពុលបរិស្ថានការប្រើប្រាស់ធនធានប្រកបដោយប្រសិទ្ធភាពនិងការដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុមានប្រសាសន៍ក្នុងឱកាសនោះឯកឧត្តមងួនស្ដេចភក្តីបានបង្ហាញនូវសេចក្តីសោមនស្សរីករាយនិងគាំទ្រយ៉ាងពេញទំហឹងចំពោះកិច្ចសហប្រតិបត្តិការរវាងដៃគូស្ថាប័នទាំងអស់ដែលបានរួមគ្នាអនុវត្តកម្មវិធីអប់រំបរិស្ថានឯកឧត្តមបានគូសបញ្ជាក់ថាការលើកកម្ពស់ការយល់ដឹងអំពីបរិស្ថានគឺជារឿងដ៏សំខាន់ដែលត្រូវយកចិត្តទុកដាក់ដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សឲ្យមានស្មារតីចូលរួមការពារនិងថែរក្សាបរិស្ថានទប់ស្កាត់ការបំពុលនិងកាត់បន្ថយផលប៉ះពាល់ដល់ធនធានធម្មជាតិសូមជម្រាបជូនផងដែរថាកន្លងមកពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាបានធ្វើកិច្ចសហប្រតិបត្តិការនិងចុះអនុសារណៈយោគយល់រវាងស្ថាប័នជាតិនិងអន្តរជាតិជាច្រើនក្នុងគោលដៅលើកកម្ពស់គុណភាពអប់រំនិងការអភិវឌ្ឍធនធានមនុស្សចំពោះកិច្ចសហប្រតិបត្តិការថ្មីនេះត្រូវបានចាត់ទុកថាជាជំហានមួយដ៏សំខាន់ក្នុងការចូលរួមលើកកម្ពស់ការអប់រំបរិស្ថានការអភិរក្សធនធានធម្មជាតិដើម្បីរួមចំណែកក្នុងការថែរក្សាពិភពលោកឲ្យមានភាពស្រស់បំព្រងពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាសហការជាមួយនឹងវិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយរៀបចំវគ្គបណ្ដុះបណ្ដាលស្ដីពីការអប់រំបរិស្ថានការប្រែប្រួលអាកាសធាតុនិងការសិក្សាតាមប្រព័ន្ធអេឡិចត្រូនិក
រាជធានីភ្នំពេញនេះព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2026ពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាបានសហការជាមួយវិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយនិងអង្គការម្លប់បៃតងបានរៀបចំវគ្គបណ្ដុះបណ្ដាលស្ដីពីការអប់រំបរិស្ថានការប្រែប្រួលអាកាសធាតុនិងការសិក្សាតាមប្រព័ន្ធអេឡិចត្រូនិកដោយវាគ្មិនលោកបណ្ឌិតសំចន្ទធីទីប្រឹក្សាបច្ចេកទេសគម្រោង NAP លោកវ៉ាមឿងទីប្រឹក្សាបច្ចេកទេសនៃអង្គការម្លប់បៃតងនឹងមានការចូលរួមពីលោកគ្រូអ្នកគ្រូតំណាងស្ថាប័នសាកលវិទ្យាល័យវិទ្យាស្ថាននិងអង្គការចំនួន17នៅសាលវិមានឯករាជ្យវគ្គបណ្ដុះបណ្ដាលនេះត្រូវបានធ្វើឡើងដើម្បីលើកកម្ពស់ការយល់ដឹងនិងការចូលរួមគាំពារបរិស្ថានតាមរយៈការផ្សារភ្ជាប់ការអប់រំជាមួយនឹងការអភិរក្សកម្មវិធីនេះជាវេទិកាសិក្សាដ៏មានសារៈសំខាន់ដែលផ្ដោតទៅលើការបញ្ជ្រាបចំណេះដឹងស្ដីពីធម្មជាតិនិងការប្រែប្រួលអាកាសធាតុពីគ្រូបង្គោលទៅកាន់និស្សិតនិងយុវជននៅក្នុងសហគមន៍ចំណេះដឹងនេះត្រូវបានអនុវត្តតាមរយៈវិធីសាស្ត្របច្ចេកវិទ្យាដើម្បីជំរុញការយល់ដឹងការចូលរួមនិងការអនុវត្តជាក់ស្ដែងក្នុងការការពារនិងការឆ្លើយតបទៅនឹងបញ្ហាប្រែប្រួលដែលកើតឡើងនាពេលបច្ចុប្បន្នក្នុងដំណើរការបណ្ដុះបណ្ដាលលោកវាគ្មិនបានគូសរំលេចអំពីខ្លឹមសារសំខាន់ៗទាក់ទងនឹងជីវៈចម្រុះការការពារបរិស្ថាននិងប្រព័ន្ធអាហារព្រមទាំងការយល់ដឹងអំពីបញ្ហានិងផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុលើពីនេះវាគ្មិនក៏បានលើកបង្ហាញពីវិធីសាស្ត្រសេដ្ឋកិច្ចបៃតងនិងសេដ្ឋកិច្ចវិលជុំដែលជាគោលការណ៍សំខាន់នៅក្នុងការអភិវឌ្ឍសង្គមប្រកបដោយចីរភាពនិងការប្រើប្រាស់ធនធានធម្មជាតិប្រកបដោយប្រសិទ្ធភាពលទ្ធផលនៃវគ្គបណ្ដុះបណ្ដាលនេះបានជួយឲ្យគ្រូបង្គោលទទួលបានចំណេះដឹងនិងជំនាញសំខាន់ៗទាក់ទងទៅនឹងការអប់រំបរិស្ថាននិងការប្រែប្រួលអាកាសធាតុហើយអាចត្រៀមខ្លួនរួចរាល់ក្នុងការអនុវត្តសកម្មភាពនានាដែលជាផ្នែកមួយនៃគម្រោងអភិវឌ្ឍប្រកបដោយចីរភាពនិងចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការលើកកម្ពស់សមត្ថភាពគ្រូបង្គោលនិងបង្កើនការចូលរួមរបស់យុវជនសមាគមអភិវឌ្ឍការសិក្សាអប់រំកម្ពុជាអាស៊ានរៀបចំពិធីប្រគល់វិញ្ញាបនបត្រប្រគេនជូនដល់សាមណនិស្សិតដែលបានបញ្ចប់ការសិក្សាសមាគមអភិវឌ្ឍការសិក្សាអប់រំកម្ពុជាអាស៊ាននៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាបានរៀបចំនៅពិធីប្រគល់វិញ្ញាបនបត្រប្រគេនជូនដល់សាមណនិស្សិតដែលបានបញ្ចប់ការសិក្សាយ៉ាងជោគជ័យទៅលើវគ្គសិក្សាចំនួន4គឺភាសាអង់គ្លេសភាសាចិនកុំព្យូទ័ររដ្ឋបាលនិង Graphic Design ក្រោមអធិបតីភាពរបស់ឯកឧត្តមបណ្ឌិតមុខសរមប្រធានសាលាថ្នាក់ក្រោយបរិញ្ញាបត្រនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាលោកឃឹមដារតប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមអភិវឌ្ឍការសិក្សាអប់រំកម្ពុជាអាស៊ានរួមជាមួយគណៈគ្រប់គ្រងសាស្ត្រាចារ្យក្រុមការងារនិងសាមណនិស្សិតប្រមាណ65រូបដែលប្រព្រឹត្តទៅនៅថ្ងៃទី14ខែមីនាឆ្នាំ2026នៅសាលវិមានឯករាជ្យជាន់ទី9នៃអគារសម្ដេចព្រះមហាសង្ឃរាជបូកេរីជាកិច្ចចាប់ផ្ដើមនៃកម្មវិធីលោកកៅចន្ទថននាយករងនៃសមាគមអភិវឌ្ឍការសិក្សាអប់រំកម្ពុជាអាស៊ានបានថ្លែងនៅរបាយការណ៍ស្ដីពីការបញ្ចប់វគ្គសិក្សារបស់សាមណនិស្សិតទាំង4ចំនួនដូចតទៅចំនួនទី1មានសាមណនិស្សិតសរុបចំនួន50អង្គនាក់ចំនួនទី2សរុប70អង្គនាក់ចំនួនទី3សរុប50អង្គនាក់និងចំនួនទី4សរុប60អង្គនាក់សាមណនិស្សិតដែលបានបញ្ចប់ការសិក្សានឹងត្រូវទទួលវិញ្ញាបនបត្រដូចជាភាសាអង់គ្លេសសរុប78អង្គនាក់ភាសាចិនសរុប14អង្គនាក់កុំព្យូទ័ររដ្ឋបាល14អង្គនាក់និង Graphic Design សរុប4អង្គនាក់បន្ថែមពីនេះលោកឃឹមដារតបានថ្លែងនៅសន្ទរកថាអំពីប្រវត្តិនៃការបើកវគ្គបណ្ដុះបណ្ដាលសិក្សាភាសាអង់គ្លេសជាដំបូងរបស់សមាគមអភិវឌ្ឍការសិក្សាអប់រំកម្ពុជាអាស៊ានដែលពីមុនឡើយមានឈ្មោះថាមជ្ឈមណ្ឌលអប់រំភាពជាអ្នកដឹកនាំនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាដែលចាប់ផ្ដើមបង្កើតឡើងនៅក្នុងឆ្នាំ2021មាននិស្សិតចូលរៀនត្រឹមតែ5នាក់ប៉ុណ្ណោះក្រោយមកក៏មានការកើនឡើងជាបន្តបន្ទាប់រហូតដល់បច្ចុប្បន្នដោយឡែកពេលនេះគឺជាលើកទី2ហើយនៃការរៀបចំនៃពិធីប្រគល់វិញ្ញាបនបត្រប្រគេនជូនដល់សាមណនិស្សិតរបស់សមាគមអភិវឌ្ឍការសិក្សាអប់រំកម្ពុជាអាស៊ាននៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាលោកឃឹមដារតបានប្រកាសពីគោលចំហដ៏ច្បាស់លាស់ក្នុងវិស័យអប់រំថាការរៀនរបស់និស្សិតមិនមែនរៀនយកតែសញ្ញាបត្រនោះទេប៉ុន្តែត្រូវរៀនយកចំណេះដឹងលោកបានលើកឡើងទៀតថាគោលបំណងនៃការបើកថ្នាក់ភាសាអង់គ្លេសគឺដើម្បីបង្រៀននិស្សិតឲ្យចេះភាសាអង់គ្លេសក្នុងគោលដៅបំពេញបំណងចង់ចេះចង់ដឹងរបស់និស្សិតនិងបង្កើនសមត្ថភាពគុណវុឌ្ឍិរបស់និស្សិតឲ្យកាន់តែរឹងមាំខ្លាំងក្លាប្រកបដោយចំណេះវិជ្ជាច្បាស់លាស់លោកបានសង្កត់ធ្ងន់ទៀតថាការបង្រៀនមិនមែនគិតលើសិស្សតិចឬសិស្សច្រើននោះឡើយប៉ុន្តែគឺការបង្រៀនឲ្យសិស្សចេះប្រកបដោយការតាំងចិត្តរៀនរបស់សិស្សនិងការតាំងចិត្តបង្រៀនរបស់គ្រូក្រោយពីការថ្លែងនៅសន្ទរកថារួចគណៈអធិបតីបានប្រគល់វិញ្ញាបនបត្រប្រគេនជូនដល់សាមណនិស្សិតរបស់សមាគមអភិវឌ្ឍការសិក្សាអប់រំកម្ពុជាអាស៊ាននៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជានិងមានការថតរូបទុកជាអនុស្សាវរីយ៍ផងដែរនិស្សិតកម្មវិធីអាហារូបករណ៍អន្តរជាតិនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាសិក្សាទៅលើមុខវិជ្ជាវិធីសាស្ត្រនៅក្នុងការទំនាក់ទំនងដើម្បីពង្រឹងការទំនាក់ទំនងនៅក្នុងសតវត្សទី21និស្សិតដែលកំពុងសិក្សានៅក្នុងកម្មវិធីអាហារូបករណ៍អន្តរជាតិនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាបានសិក្សាមុខវិជ្ជាយុទ្ធសាស្ត្រក្នុងការទំនាក់ទំនងដែលបង្រៀនដោយលោក Stephen Cochrane ទីប្រឹក្សាអប់រំអន្តរជាតិនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាក្នុងដំណើរការសិក្សានិស្សិតបានសិក្សាអំពីគោលការណ៍និងយុទ្ធសាស្ត្រសំខាន់ៗនៃការទំនាក់ទំនងដោយប្រសិទ្ធភាពដូចជាការទំនាក់ទំនងដោយផ្ទាល់មាត់
ការទំនាក់ទំនងតាមការសរសេរការស្ដាប់និងការប្រើប្រាស់ភាសាកាយវិការជាដើមលើពីនេះនិស្សិតក៏បានសិក្សាអំពីវិធីសាស្ត្រនៅក្នុងការរៀបចំនិងបង្ហាញគំនិតការធ្វើបទបង្ហាញក៏ដូចជាការប្រាស្រ័យទាក់ទងក្នុងបរិបទអន្តរជាតិដែលមានសារៈសំខាន់ក្នុងសង្គមសម័យទំនើបនេះផងដែរក្រៅពីការសិក្សាទ្រឹស្ដីមុខវិជ្ជានេះក៏បានផ្ដោតទៅលើការអនុវត្តជាក់ស្ដែងតាមរយៈសកម្មភាពពិភាក្សាជាក្រុមការអនុវត្តធ្វើបទបង្ហាញជាដើមសកម្មភាពទាំងនេះបានជួយឲ្យនិស្សិតអាចអភិវឌ្ឍជំនាញគិតវិភាគការសហការជាក្រុមនិងសមត្ថភាពបង្ហាញគំនិតរបស់ខ្លួនបានយ៉ាងច្បាស់លាស់និងមានទំនុកចិត្តបំផុតគួររំលឹកផងដែរថាមុខវិជ្ជានេះគឺជាមុខវិជ្ជាសំខាន់មួយក្នុងកម្មវិធីអប់រំអន្តរជាតិដែលផ្ដោតលើការអភិវឌ្ឍជំនាញទន់របស់និស្សិតដើម្បីឆ្លើយតបទៅនឹងតម្រូវការការងារនៅក្នុងសតវត្សទី21ជាពិសេសជំនាញទំនាក់ទំនងមិនត្រឹមតែជួយដល់ការសិក្សាប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយឲ្យនិស្សិតអាចធ្វើការងារជាក្រុមការកសាងទំនាក់ទំនងនិងដោះស្រាយបញ្ហាបានយ៉ាងមានប្រសិទ្ធភាពតាមរយៈការសិក្សាមុខវិជ្ជានេះនិស្សិតកម្មវិធីអាហារូបករណ៍អន្តរជាតិបានទទួលបទពិសោធន៍សិក្សាដ៏មានតម្លៃដែលជួយបង្កើនទាំងចំណេះដឹងនិងជំនាញអនុវត្តក្នុងការទំនាក់ទំនងហើយក៏បានរួមចំណែកនៅក្នុងការបណ្ដុះបណ្ដាលនិស្សិតឲ្យក្លាយជាធនធានមនុស្សដែលមានសមត្ថភាពមានទំនុកចិត្តនិងមានការចូលរួមយ៉ាងសកម្មនៅក្នុងការអភិវឌ្ឍសង្គមនិងសហគមន៍នាពេលអនាគតពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាបន្តផ្ដល់ការគាំទ្រដល់និស្សិតដែលមានជីវភាពខ្វះខាតតាមរយៈការផ្ដល់ជូននៅកន្លែងស្នាក់នៅក្រមព្រះរាជកិច្ចដឹកនាំរបស់សម្ដេចព្រះមហាសង្ឃរាជប៊ូគ្រីព្រះសាកលវិទ្យាធិការនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាទ្រង់បានយកប្រតិទុកដាក់ចំពោះនិស្សិតដែលមានជីវភាពខ្វះខាតមកពីគ្រប់មជ្ឈដ្ឋានដោយមិនមានការប្រកាន់និន្នាការឬការរើសអើងអ្វីនោះឡើយដែលបានផ្ដល់នូវអគារអន្តេវាសិកដ្ឋានសម្រាប់ស្នាក់នៅប្រកបដោយផាសុកភាពសុវត្ថិភាពនិងសណ្ដាប់ធ្នាប់ដើម្បីជួយសម្រាលដល់ការសិក្សានិងជីវភាពរបស់និស្សិតឲ្យកាន់តែប្រសើរឡើងអន្តេវាសិកដ្ឋាននៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាបានផ្ដល់នូវកន្លែងស្នាក់នៅដែលមានភាពសមស្របសម្រាប់ការរស់នៅការសិក្សារបស់និស្សិតនិងការធានាថានិស្សិតអាចរស់នៅក្នុងបរិយាកាសស្ងប់ស្ងាត់និងផាសុកភាពលើពីនេះអន្តេវាសិកដ្ឋានក៏មានការរៀបចំនៅកន្លែងសម្រាកការសិក្សានិងការចូលរួមធ្វើសកម្មភាពផ្សេងៗដែលជំរុញឲ្យនិស្សិតរស់នៅប្រកបដោយសាមគ្គីភាពនិងការយោគយល់គ្នាជាពិសេសចូលរួមចំណែកកាត់បន្ថយការចំណាយលើការស្នាក់នៅរបស់និស្សិតផងដែរគូបញ្ជាក់ថាក្រោមព្រះរាជសកម្មភាពដឹកនាំនិងការយកប្រតិទុកដាក់របស់សម្ដេចព្រះសាកលវិទ្យាធិការពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាមានអគារអន្តេវាសិកដ្ឋានចំនួន3រួមមានអគារអន្តេវាសិកដ្ឋានសម្ដេចព្រះមហាសង្ឃរាជប៊ូគ្រីអគារអន្តេវាសិកដ្ឋានតេជោសន្តិភាពនិងអគារអន្តេវាសិកដ្ឋានសម្ដេចតេជោសន្តិភាពដែលកំពុងសាងសង់ដែលអាចឲ្យនិស្សិតស្នាក់នៅបានប្រមាណជាង500អង្គនាក់ដែលសមិទ្ធផលទាំងនេះជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតទស្សនិកជនជាទីមេត្រីខណៈពេលនេះដែរកម្មវិធីព័ត៌មានប្រចាំសប្តាហ៍នៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាបានឈានមកដល់ទីបញ្ចប់យើងខ្ញុំទាំងពីរក៏សូមធ្វើការអធិស្ឋានទុកជាមុនប្រសិនជាមានកំហុសខុសឆ្គងដែលកើតមានឡើងដោយអចេតនាខណៈនេះនាងខ្ញុំជាសាន់រ៉ូសាខ្ញុំបាទសុគន្ធដាវិននិងក្រុមការងារសូមអរគុណសូមគោរពលា